លំដាប់តទៅនេះពត្យុសំលេងយុវជន FM 97 MHz សំជួនព័ត៌មានជាតិនិងអន្តរជាតិថ្ងៃទី17ខែសីហាឆ្នាំ2022ដែលមានមេតិការសំខាន់ៗដូចតទៅសម្ដេចតេជោហ៊ុនសែនអញ្ជើញប្រគល់សញ្ញាបត្រជូននិស្សិតសកលវិទ្យាល័យពុទ្ធិកសាស្ត្រ623នាក់ សម្ដេចក្រឡាហោមសកេញអញ្ជើញពិនិត្យវត្តនភិបដំណើរការសាងសង់អគារសិក្សាវិទ្យាល័យមឌីវងឋាននៅភូមិប្រែកមហាទេពសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងក្រសួងអប់រំបានត្រៀមការប្រឡងឌីប្លូមនៅថ្ងៃទី4ខែតុលានិងបាក់ឌុបនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022រថយន្តឃើញយានយន្តល្មើសចំនួន590គ្រឿងត្រូវបានត្រួតពិនិត្យនៅဌာកពីនៃនៅថ្ងៃទី16ខែសីហាម្សិលមិញ កូរ៉េខាងជើងបាញ់តេស្តមីស៊ីលគ្រូសចំនួន2គ្រាប់ឆ្ពោះទៅកាន់សមុទ្រលឿងខណៈប្រធានាធិបតីកូរ៉េខាងត្បូងថាកិច្ចចរចាជាមួយកូរ៉េខាងជើងមិនគួរធ្វើឡើងឲ្យតែល្អមើលនោះទេ។អគ្គលេខាធិការ UN ថាលូសេឡែនស្គីនិងលោកអ៊ូដូ غان នឹងជួបគ្នានៅអ៊ុយក្រែនក្នុងសប្តាហ៍នេះ។ជាបន្តទៀតនេះនាងខ្ញុំផលគុណសម្ចុជនបរិមានពិសាជាបឋមសម្ចុជនបរិមានជីវិត។ សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី17ខែសីហានេះបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីប្រគល់សញ្ញាបត្រជូននិស្សិតសកលវិទ្យាល័យពុទ្ធសាសនា623នាក់ យោងតាមរបាយការណ៍របស់សាកលវិទ្យាធិការបានឲ្យដឹងថាក្នុងចំណោមនិស្សិតដែលទទួលសញ្ញាបត្រនេះរួមមានថ្នាក់បរិញ្ញាបត្ររងចំនួន111នាក់ថ្នាក់បរិញ្ញាបត្រចំនួន442នាក់និងថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ចំនួន70នាក់ហើយរបាយការណ៍បង្ហាញដែលថានិស្សិតដែលទទួលសញ្ញាបត្រនេះមាននិស្សិតផ្នែកវិទ្យាសាស្ត្រសុខាភិបាលចំនួន565នាក់នារី414នាក់និងនិស្សិតផ្នែកទូទៅក្រៅពីវិទ្យាសាស្ត្រសុខាភិបាលចំនួន58នាក់ សកលវិទ្យាល័យពុទ្ធិសាស្រ្តដែលបានបង្កើតឡើងតាំងពីឆ្នាំ2007មកនោះជាគ្រឹះស្ថានឧត្តមសិក្សាឯកជនមួយដែលបានបណ្ដុះបណ្ដាលលើជំនាញឯកទេសមានដូចជាមហាវិទ្យាល័យ Pharmacy មហាវិទ្យាល័យឱសថសាស្ត្រមហាវិទ្យាល័យគិលានុបដ្ឋាកនិងឆ្មបមហាវិទ្យាល័យទន្តសាស្ត្រមហាវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាល នឹងជីវៈបច្ច័យកពជាដើមសកលវិទ្យាល័យក៏មានមុខជំនាញផ្សេងៗមួយចំនួនទៀតដោយជាมหาวิทยาลัยអសរសាសអង់គ្លេសមហាវិទ្យាល័យជំនួញសហក្រិនណភាពនិងបច្ច័យកពជាដើមដែលយោងទៅលើរបាយការណ៍ដែលថាក្នុងចំណោមនិស្សិតជិលិភីដែលទទួលសញ្ញាបត្រ623នាក់មានការងារធ្វើចំនួន600នាក់ស្មើនឹង96%ហើយដែលក្នុងនេះអ្នកធ្វើការត្រូវជំនាញសិក្សាមាន330នាក់ស្មើនឹង55%មិនត្រូវជំនាញសិក្សា5នាក់ស្មើនឹង1% នឹងធ្វើអាជីវកម្មផ្ទាល់ខ្លួន264អ្នកស្មើនឹង44%នោះសម្តេចនាយកក៏សម្គាល់ថាភាពសហក្រិនបានចាប់កំណត់ចេញពីការបន្តបណ្ដោះបណ្ដាលនេះហើយនេះជាចំណុចដែលគួរឲ្យលើកទឹកចិត្តសម្រាប់ការបន្តដោយមិនមែនគ្រាន់តែរៀនដើម្បីធ្វើមន្ត្រីរាជការឬក៏ទៅធ្វើការងារតាមស្ថាប័នទេក៏ប៉ុន្តែការរៀនក៏មានដំណើរការច្រើនទៀត គឺបញ្ហាតាក់តិននឹងការបង្កើតមុខរបរដោយខ្លួនឯងដែលនោះម <conception> ិនត្រឹមតែជួយក្រុមគ្រួសារខ្លួនឯងទេតែអាចជួយដោះស្រាយការងារធ្វើឲ្យអ្នកដទៃទៀតផងពិធីប្រគល់សញ្ញាបត្រនេះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីបានបច្ច័យបំផែនពាក់ព័ន្ធនឹងការដាំដាំឈើនិងចិញ្ចឹមព្រះរាជក្រិតរក្សាទឹកដំបានភ្នំតាម៉ៅជាតំបានអភិរក្សនិងតំបានការពារប្រៃឈើជារៀងរហូតសម្តេចតេជោបានបច្ច័យថាបញ្ហាការដាំដាំឈើនោះវាមិនពិបាកទេ គូនឈើមានជាង100,000ដាំរួចស្រាច់ទៅហើយតែបញ្ហាដំបីដាំបាននោះត្រូវធ្វើដីឲ្យស្អាតដីត្រូវដកគល់ចេញត្រូវដឹកແມកឈើចេញត្រូវសម្អាតដីនឹងឲ្យស្អាតទើបអាចដាំបានសម្តេចបន្ថែមថាត្រូវប្រើគ្រឿងចាក់113គ្រឿងឲ្យត្រូវប្រើកម្លាំងកងអង្គរៈជាង1000នាក់ដែលបញ្ជាផ្ទាល់ដោយនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងសម្តេចមានប្រសាសន៍ទៀតថាយើងមិនមែនគ្រាន់តែដាំដើម្បីបង្ហោះ Facebook ឯណា subset បេងធ្នុងនាងនួនគឺ subset ឈើប្រណិត ការដាំត្រូវដាំឲ្យត្រូវຂະໜາດរបស់វារួចហើយត្រូវតាមមើលការថែទាំទៀតដែលក្រុមហ៊ុនឈូឆាយនោះនឹងត្រូវទទួលខុសត្រូវនៅពេលខាងមុខសម្រាប់ការផ្ដោលឲ្យទៅរដ្ឋបាលព្រៃឈើសម្រាប់ការថែទាំនៅពេលខាងមុខព្រោះបើដាំឲ្យលើនេះផ្ទៀងកម្ពុងធ្លាក់ល្អការដាំនឹងបានល្អ សម្ដេចឯកោបញ្ជាទៀតថាសម្ដេចបានបញ្ជាឲ្យប្រែខ្លាយតំបន់នេះឲ្យទៅជាអូជានប្រៃឈើសួនប្រៃឈើសួនដើមឈើដែលមុននេះតំបន់នេះគ្រាន់តែជាប្រៃរបស់ប៉ុន្តែនៅពេលខាងមុខកន្លែងនេះខ្លាយទៅជាឈើដែលមានដំឡៃសម្ដេចបញ្ជាទៀតថាឥឡូវយើងសម្រេចចិត្តថាយើងຕົកប្រៃនឹងទាំងមូល នឹងដើម្បីធានាអាងជាមួយនឹងការមិនបាត់បង់នៅពេលក្រោយត្រូវដាក់ដំបានទាំងមូលនេះទាំងសួនសัตว์ភ្នំតាម៉ៅទាំងព្រៃពတ်ជុំវិញដែលដកហូតពីឯកជននោះឲ្យទៅជាតំបន់អភិរក្សប៉ុន្តែត្រូវគ្រប់គ្រងដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដដែលមិនមែនគ្រប់គ្រងដោយក្រសួងបរិស្ថានទេព្រោះមានការចិញ្ចឹមសัตว์នៅកន្លែងនោះ ដើម្បីធានាការលូតលាស់ជាពិសេសឆ្លងកាត់រដូវប្រាំងនេះសម្តេចតេជោបានស្នើឱ្យរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសិក្សាโรคប្រភពទឹកនៅក្បែរនោះដើម្បីទីយងយកទៅស្រាវជ្រាវកូនឈើនៅរដូវប្រាំងដែលសម្ដេចជឿថាកូនឈើអាចមានបញ្ហានៅរដូវប្រាំងខាងមុខនេះបើមិនមានទឹកគ្រប់គ្រាន់ នៅរសៀលថ្ងៃទី16ខែសីហាឆ្នាំ2022នេះសម្តេចក្រឡា haul សខេងអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបាត់ដំបងនិងព្រៃវែងបានអញ្ជើញចុះពិនិត្យវត្តតនភិបដំណើរការសាងសង់អគារសិក្សាបทยาลัยមនីវងស្ថិតនៅភូមិប្រែកមហាទេពសង្កាត់ស្វាយប៉ោខងបាត់ដំបងខេត្តបាត់ដំបង អគារសិក្សាថ្មីចំនួន1ខ្នងកម្ពស់4ជាន់មាន30បន្ទប់នៃវិទ្យាល័យមនីវងศ์នេះជាអំណោយដល់ថ្ងៃថ្ណារបស់សម្ដេចក្រឡាហោមសកេនឹងលោកចំទៀវញ៉ែមសកហ៊ុនសកេសម្ដេចក្រឡាហោមបានអញ្ជើញម្ចាស់បឋមសិលាសាងសង់កាលពីថ្ងៃទី10ខែធ្នូឆ្នាំ2021រហូតមកដល់ពេលនេះដំណើរការសាងសង់អគារថ្មីនេះសម្រេចបាន65%ហើយ នាយកកាណូសម្ដេចក្រឡាហោមសខេងបានផ្ដល់ការឧបត្ថម្ភដល់ក្រុមកម្មករបសំណងចំនួន70នាក់ក្នុងម្នាក់ៗថវិកា100000រៀលសរង1ក្រមារ1និងបន្ថែមជូននៅអង្គរចំនួន25ករងត្រីខរចំនួន3កេសធំមានចំនួន30កេសតូចទឹកត្រីចំនួន20យួរទឹកស៊ីអ៊ីវចំនួន20យួរទឹកស ốt ចំនួន50យួរអកលចំនួន3កេសនិងម៉ាស់ចំនួន20ប្រអប់ មន្ត្រីជន់ខ្ពស់នៃกระทรวงអប់រំយុវជននិងកីឡាបានដឹងថាกระทรวงអប់រំបានត្រៀមខ្លួនពីបច្ចុប្បន្នភាពសំខាន់មួយលើវិស័យអប់រំនោះគឺការត្រៀមខ្លួនរៀបចំការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបសម្រាប់ឆ្នាំសិក្សា2021-2022ដែលនឹងរៀបចំឡើងនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022ហើយក្រทรวงប្រកាសលទ្ធផលនៅថ្ងៃទី7ខែធ្នូឆ្នាំ2022 ចំណាយការប្រឡងសញ្ញាបត្រមិត្តិមសិក្សាបឋមភូមិឬហៅថា ডিপ ្លូមវិញនឹងប្រព្រឹត្តឡើងនៅថ្ងៃទី24ខែតុលាឆ្នាំ2022ហើយក្រសួងនឹងប្រកាសលទ្ធផលនៅថ្ងៃទី31ខែតុលាឆ្នាំ2022ខាងមុខ ការបញ្ចេញអីដឹងបែបនេះធ្វើឡើងដោយអាយ៉េដាំរស់សុវីជាមន្ត្រីនោមពាកក្រសួងអប់រំយុវជននិងកីឡាក្នុងសន្និសិទសារព័ត៌មានស្ដីពីសមិទ្ធផលសម្ raies បានរយៈពេល5ឆ្នាំកន្លងមករបស់ក្រសួងអប់រំយុវជននិងកីឡាកាលពីថ្ងៃទី16ខែសីហាឆ្នាំ2022ដែលរៀបចំឡើងដោយអង្គភាពណែនាំពាករដ្ឋរដ្ឋាភិបាលនាយតិស្ដីការគណៈរដ្ឋមន្ត្រី នេះឱកាសណត់ដែរមន្ត្រីនំពាកក្រសួងអប់រំរូបនេះបានផ្សាយសាស្ត្រដល់បពេកជនដែលត្រូវប្រឡងឌីប្លូមនឹងបាក់ឌុបត្រូវបន្តខិតខំរៀនសូត្រទាំងនៅក្នុងថ្នាក់និងរៀនខ្លួនឯងបន្ថែមព្រមទាំងត្រង់ត្រាប់ស្ដាប់អបាតពីសํานាក់មេដាបេដារបស់បងប្អូននឹងក្មួយៗអាយ៉ាដាំរស់សវិចាបានថ្លែងដល់បជាកថាក្រៅពីការបន្តរៀនប្រឡងឌីប្លូមនឹងបាក់ឌុបហើយបពេកជនប្រឡងទាំងអស់ គឺត្រូវតែបន្តអនុវត្តឲ្យបានខ្ជាប់ខ្ជួនជាទីបំផុតនៅក្នុងកលការនានាតាមក្រសួងសុខាភិបាលក៏ដូចជាកលការរបស់ក្រសួងអប់រំយុវជននិងកីឡាតន្ទឹមនឹងនោះសូមបងប្អូនទាំងគួយៗបន្តគោរពច្បាប់ចរាចរណ៍និងជៀសវាងការប្រើប្រាស់ថ្នាំញៀនខុសច្បាប់និងបារីគ្រប់ប្រភេទដើម្បីរក្សាសុខភាពនិងអាយុជីវិតដើម្បីអាចឈានជើងទៅប្រឡង diploma និងបាក់ឌុបនាពេលខាងមុខឆាប់ៗនេះ គបបញ្ជាថាបេតិកជនប្រឡងសញ្ញាបត្រមត្តยมសិក្សាឋមភូមិឬហៅ ডিপ ្លូមនាឆ្នាំ2020-2021ហៅការប្រិឆេទប្រឡង ডিপ ្លូមនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2021មានបេតិកជនសរុបចំនួន162,589នាក់មណ្ឌលប្រឡងចំនួន1,722និងបន្ទប់ប្រឡងចំនួន7,327បន្ទប់ ចំណែកការប្រឡងសញ្ញាបត្រមัธยมសិក្សាទុតិយភូមិឬបាក់ឌុបវិញក្នុងឆ្នាំ2020-2021បេក្ខជនចូលឈ្មោះប្រឡងសរុបចំនួន111,183នាក់ស្រី60,397នាក់ យោងតាមរបាយការណ៍ពីនាយកដ្ឋាននគរបាលចរាចរណ៍និងស្ដាប់ធ្នាប់សាធារណៈស្ដីពីការរឹតបន្តឹងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនៅថ្ងៃទី16ខែសីហាឆ្នាំ2022ម្សិលមិញបានដឹងថាមានគោលដៅចំនួនសរុប160គោលដៅមានយានយន្តគោលដៅចំនួន3044គ្រឿងម៉ូតូ2528គ្រឿងក្នុងនោះរកឃើញយានយន្តលបើសរុបចំនួន590គ្រឿងមានម៉ូតូចំនួន517គ្រឿងត្រូវបានផាកពិន័យទៅតាមអនុក្រឹត្យលេខ39អន ក្របបកនៅទូទាំងប្រទេស delay ក្នុងរយៈពេល16ថ្ងៃការរឹតបន្តឹងការអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកយានយន្តចូលគោលដៅមានចំនួន46658គ្រឿងក្នុងនោះរកឃើញយានយន្តលម្អសរុបចំនួន5081គ្រឿងម៉ូតូមានចំនួន4417គ្រឿងត្រូវបាន phạt ពិន័យតាមអនុក្រឹតលេខ39អនក្របកនៅទូទាំងប្រទេស បតាមរបាយការណ៍ដដដែលបានរៀបដំណៃរយៈពេល16ថ្ងៃនៃខែសីហានេះឃើញថាការអនុវត្តតាមអនុក្រឹត្យការផាកភិន័យយន្តយន្តល្មើសបានដំណើរការទៅយ៉ាងល្អប្រសើរទទួលបានការគ្រប់គ្រងពិសេសអ្នកប្រាស្រស់ភ្លើងទាំងអស់បានចូលរួមគ្រប់ក្របច្បាប់ចរាចរណ៍ភ្លើងគោកយ៉ាងល្អប្រសើរ សមជំរាបផនដែរថាកាលពីថ្ងៃទី16ខែសីហាឆ្នាំ2022ម្សិលមិញគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសកម្ពុជាបណ្ដាលឲ្យមានមនុស្សស្លាប់4នាក់និងរបួស5នាក់និងរបួសស្រាល2នាក់គឺកើតឡើងដោយសារតែការប៉ះទង្គិចគ្នាចំនួន8លើកជាបន្តទៀតនេះសម្ចុជនព័ត៌មានអន្តរជាតិមន្ត្រីយោធាកូរ៉េខាងត្បូងម្នាក់បានអះអាងថាកូរ៉េខាងជើងទំនងជាបានធ្វើតេស្ត បានមានស៊ីលគ្រុសចំនួន2គ្រាប់ឈពោះទៅកັນសមត់លឿងនាថ្ងៃពុធនេះពលគឺនៅក្នុងថ្ងៃតែមួយដែលប្រធានាធិបតីកូរ៉េខណ្ឌតំបងលោកយូនសុកយុលធ្វើសន្និសីទសារព័ត៌មាននាឱកាសខួប100ថ្ងៃនៃការសបាត់ចោលកាន់អំណាចរបស់លោកនេះតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានយុនហាប់នៅថ្ងៃទី17ខែសីហាឆ្នាំ2022កាលពី2ថ្ងៃមុនដែលជាទិវាឧបទ្វីបកូរ៉េត្រូវបានរំដោះចេញពីការគ្រប់គ្រងរបស់ជប៉ុននោះ លោកយុនបាននិយាយរៀបរាប់អំពីកម្រងកិច្ចប្រយុទ្ធផ្ដាមរបស់លោកដែលសម្ដៅចង់ជួយលើកកម្ពស់សេដ្ឋកិច្ចរបស់កូរ៉េខាងជើងក្នុងករណីដែលទីក្រុងព្យុងយ៉ាងសម្ដែងសក់ចិត្តទៅទូយយកការរំសាយអាវុធនុយក្លេអ៊ែសម្រាប់ការធ្វើតេស្តខាងលើវាគឺជាសកម្មភាពតេស្តមីស៊ីលគ្រូសលึกដំបងរបស់កូរ៉េខាងជើងកຶតចាប់តាំងពីខែមករាឆ្នាំនេះម្យ៉ាងវិញទៀតវាកើតឡើងតែមួយថ្ងៃប៉ុណ្ណោះ បន្ទាប់ពីកងទ័ពកូរ៉េខាងត្បូងនិងកងទ័ពអាមេរិកបានចាប់ផ្ដើមធ្វើការលំហាត់យោធាជាបឋមនៅមុនការប្ររពសម្យុទ្ធធមប្រចាំឆ្នាំហៅថា Ulchi Freedom Seal កូរ៉េខាងជើងត្រូវបានហាមឃាត់មិនអោយបាញ់ទេមីស៊ីលប្លោកបាលីស្ទិកនៅក្រោមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិក៏ដោយការធ្វើទេមីស៊ីល Cruise គឺមិនបំពានសេចក្តីសម្រេចទាំងនោះឡើយ ចំណែកឯប្រធានធិបតីកូរ៉េខាងត្បូងលោកយូនសុកយុលបាននិយាយថាកិច្ចចរចាជាមួយកូរ៉េខាងជើងមិនគួរធ្វើឡើងដើម្បីតែក្នុងន័យនយោបាយឬឲ្យតែលោមមឺននោះឡើយប៉ុន្តែវាគួរតែជាការចូលរួមចំណែកដល់ការស្វែងរកសន្តិភាពអមជាមួយនឹងការអំពាវនាវថ្មីម្ដងទៀតឲ្យកូរ៉េខាងជើងបញ្ចប់ការអភិវឌ្ឍអាវុធនុយក្លេអ៊ែររបស់ខ្លួននិងចាប់ផ្ដើមការរំសាយអាវុធនុយក្លេអ៊ែរជាធនធាននឹងជំនួយសេដ្ឋកិច្ចជាដំណាក់កាលដំណាក់កាល បើតាមលោកយូនកូរ៉េខាងត្បូងមិនមែនជាអ្នកធានាសន្តិសុខឲ្យកូរ៉េខាងជើងនោះទេក្នុងករណីទីក្រុងព្យុងយ៉ាងបោះបង់ចោលអាវុធនុយក្លេអ៊ែប៉ុន្តែអ្វីដែលទីក្រុងសេអ៊ូលអាចធានាបានគឺយើងមិនមានបំណងចង់ឲ្យមានការផ្លាស់ប្ដូររបបដោយបង្ខំនៅកូរ៉េខាងជើងនោះឡើយ អ្នកលេខានធិការអង្គការសហប្រជាជាតិលោកអាន់តូនីយូគូເຕរេសនឹងត្រូវជួបពិភាក្សាការងារជាមួយមេដឹកនាំទូគីនិងអ៊ុយក្រែននៅក្នុងប្រទេសអ៊ុយក្រែននៅថ្ងៃប្រហ័សសប្តាហ៍នេះនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី17ខែសីហាឆ្នាំ2022នេះនៅក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយកាលពីថ្ងៃអង្គារសប្តាហ៍នេះ អ្នកនាំពាក្យប្រមុខ UN គឺលោក Stefan Dujarric បានបញ្ជាក់ថាតបតាមការអញ្ជើញរបស់ប្រធានាធិបតីអ៊ុយក្រែនលោក Zelensky លោកអគ្គលេខាធិការអង្គការសហប្រជាជាតិនឹងធ្វើដំណើរទៅកាន់ទីក្រុង Lviv ដើម្បីចូលរួមក្នុងកិច្ចប្រជុំត្រីភាគីជាមួយប្រធានាធិបតីតូគីលោក Erdogan និងលោក Zelensky លោកដូជេរិកបន្តថាមថានៅថ្ងៃសប្តាហ៍នេះមានដំណុំទាំង3ក៏មានកម្រោងបំពេញទេសនាកិច្ចទៅកាន់ទីក្រុងកំពង់ផែអូដេសាផងដែរជាទីដែលក្របខណ្ឌធនយជាតិត្រូវបានអនុញ្ញាតឲ្យនាំចេញឡើងវិញក្រោមការសម្របសម្រួលរបស់ UN កាលពីថ្ងៃទី22ខែកក្កដាកន្លងទៅរុស្ស៊ីនិងអ៊ុយក្រែនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយ UN និងตุគីដើម្បីចាំប្ដាំដំណើរការឡើងវិញលើការនាំចេញក្របខណ្ឌធនយជាតិ ជាផ្នែកមួយនៃការបំធូបំថយការដោះស្រាយវិបត្តិស្បៀងអាហារពិភពលោកដែលកំពុងធ្វើឲ្យមនុស្សរាប់លាននាក់ប្រឈមមុខនឹងគ្រោះទុរភិក។ព័ត៌មានជាតិនិងអន្តរជាតិពីវិទ្យុសំលេងយុវជនដែលលោកអ្នកនាងបានស្ដាប់នៅពេលនេះចាប់តែកបនេះ